្រាអែលជាប្រទេសមានក្របបែកប៉ារ៉ាម៉ាណូហើយពេលនេះអ៊ីស្រាអែលបានបង្កើនសមត្ថភាពកាន់តែខ្លាំងជាងមុនដោយអភិវឌ្ឍមីស៊ីលឆ្លងទ្វីបបំពាក់ក្បាលគ្រាប់ប៉ារ៉ាម៉ាណូសកម្មភាពខាងលើរបស់អ៊ីស្រាអែលបានបង្កក្តីបារម្ភយ៉ាងខ្លាំងទៅដល់ប្រទេសអ៊ីរ៉ង់ដែលជាសត្រូវនឹងគ្នាហើយប្រទេសទាំងពីរតែងតែគំរាមកំហែងគំទេចគ្នាទៅវិញទៅមកពេលថ្មីៗនេះអ៊ីស្រាអែលបានប្រកាសថាបានសាកល្បងនូវជោគជ័យម៉ាស៊ីនមីស៊ីលថ្មីសម្រាប់ប្រើប្រាស់នៅលើមីស៊ីលហេតនិងជេរីជូអាចបំពាក់ក្បាលគ្រាប់ប៉ារ៉ាម៉ាណូរដ្ឋាភិបាលទីក្រុងតេអ៊ីរ៉ង់បានបង្ហាញក្តីបារម្ភយ៉ាងខ្លាំងពីសកម្មភាពរបស់អ៊ីស្រាអែលជាមួយគ្នានោះរដ្ឋមន្ត្រីការបរទេសអ៊ីរ៉ង់លោកមហាមេតចាវ៉ាហ្សារីបានចាត់ប្រកាន់ទៅលើអាមេរិកអង់គ្លេសអាល្លឺម៉ង់បារាំងដែលមិនមានសកម្មភាពថ្កោលទោសទៅដល់ឃ្លាំងអាវុធប៉ារ៉ាម៉ាណូរបស់អ៊ីស្រាអែលបែរជានៅស្ងៀមស្ងាត់ទៅវិញនេះគឺជារឿងអយុត្តិធម៌សម្រាប់អ៊ីរ៉ង់អ៊ីរ៉ង់ចាត់ទុកថាសកម្មភាពខាងលើរបស់អ៊ីស្រាអែលក្នុងការសាកល្បងមីស៊ីលប៉ារ៉ាម៉ាណូគឺមានកោដៅតែមួយគត់សម្ដៅទៅលើប្រទេសអ៊ីរ៉ង់កន្លងមកថ្មីៗសារព័ត៌មានអ៊ីស្រាអែលបានផ្សាយថាក្រសួងការពារជាតិអ៊ីស្រាអែលបានប្រកាសថាកម្លាំងទាហានប្រទេសនេះបានសាកល្បងម៉ាស៊ីនមីស៊ីលថ្មីទទួលបានជោគជ័យការសាកល្បងធ្វើឡើងនៅទីតាំងយោធាប៉ាល់ម៉ាហ៊ីមបច្ចេកវិទ្យាម៉ាស៊ីនមីស៊ីលថ្មីនោះត្រូវបានគេរក្សាជាសម្ងាត់ហើយក៏មិនបានបញ្ជាក់ថាផលិតថ្មីឬក៏អភិវឌ្ឍពីមីស៊ីលចាស់ម៉ាស៊ីនមីស៊ីលខាងលើនឹងបំពាក់ឲ្យមីស៊ីលប្រភេទ Head និង Jericho មីស៊ីល Head ជាប្រភេទមីស៊ីលវាស្ទាក់រយៈចម្ងាយមធ្យមប្រកបដោយប្រសិទ្ធភាពបំផុតមីស៊ីល Head ជាប្រភេទមីស៊ីលវាស្ទាក់រយៈចម្ងាយមធ្យមប្រកបដោយប្រសិទ្ធភាពបំផុតមីស៊ីលនេះត្រូវបានអភិវឌ្ឍទៅជាមីស៊ីល Head 3អាចវាស្ទាក់មីស៊ីលសត្រូវក្នុងកម្ពស់ដល់ទៅ100គីឡូម៉ែត្រប្រព័ន្ធមីស៊ីលនេះត្រូវបានអភិវឌ្ឍដើម្បីកំទេចមីស៊ីលសាហាបនិងសាជីរបស់អ៊ីរ៉ង់មីស៊ីលរបស់អ៊ីស្រាអែលអាចវាប្រហារកោដៅចម្ងាយដល់ទៅ3500គីឡូម៉ែត្រអាចបំពាក់ក្បាលគ្រាប់ទម្ងន់ដល់ទៅ1តោនអ៊ីស្រាអែលបន្តអភិវឌ្ឍមីស៊ីល Jericho ដែលអាចវាប្រហារបានកោដៅក្នុងចម្ងាយដល់ទៅ11500គីឡូម៉ែត្រអាចបំពាក់ក្បាលគ្រាប់ប៉ារ៉ាម៉ាណូមីស៊ីលទាំងនោះបានធ្វើឲ្យអ៊ីរ៉ង់បារម្ភកាន់តែខ្លាំងជាមួយគ្នានេះអ៊ីស្រាអែលមានក្បាលគ្រាប់ប៉ារ៉ាម៉ាណូប្រមាណជា80គ្រាប់យន្តហោះយោធាមួយគ្រឿងរបស់កងទ័ពអាកាសឈីលីដែលមានផ្ទុកមនុស្សចំនួន38នាក់បានដាច់ការតាក់ទងកំឡុងពេលធ្វើដំណើរចំពោះទៅកាន់ទ្វីបអង់តាក់តិចនៃពលខាងត្បូងរបស់ភពផែនដីហើយឥឡូវនេះយោធាប្រទេសឈីលីបានបញ្ជាក់ថាវាបានធ្លាក់បាត់ទៅហើយនេះបើយោងតាមការចេញផ្សាយពីសារព័ត៌មាន Sputnik នៅរុស្ស៊ីថ្ងៃអង្គារទី10ខែធ្នូឆ្នាំ2019បើយោងតាមសេចក្តីថ្លែងការណ៍របស់កងទ័ពអាកាសឈីលីយន្តហោះយោធាខាងលើនេះគឺប្រភេទ C-130 បានបាត់ដំណឹងនៅកំឡុងម៉ោង 6:00 នាទីល្ងាចថ្ងៃច័ន្ទបន្ទាប់ពីបានហោះចាក់ចេញពីទីក្រុង Phantha Arena ស្ថិតនៅភាគខាងត្បូងនៃប្រទេសឈីលីខណៈយោធាបានបញ្ជាក់ថាយន្តហោះនោះបានធ្លាក់បាត់ទៅហើយចំណែកឯជោគវាសនារបស់មនុស្សទាំង38នាក់មិនទាន់អាចដឹងច្បាស់នៅឡើយនោះទេគួរបញ្ជាក់ថាក្នុងចំណោមអ្នកជិះទាំង38នាក់នៅលើយន្តហោះយោធាខាងលើនោះគឺមាន17នាក់ជាសហសេវកនិង21នាក់ជាអ្នកដំណើរហើយវាមានកោដៅទៅកាន់ទ្វីបអង់តាក់តិចដើម្បីធ្វើការស្រាវជ្រាវអាជ្ញាធរឈីលីបានអះអាងថាពេលនេះប្រតិបត្តិការរុករកនិងជួយសង្គ្រោះកំពុងតែប្រព្រឹត្តទៅ